សូមអញ្ជើញលោកអ្នកនាងចុច លោកកឹមសុខាបន្តចោះផ្ដាល់ជំនួយដល់ជនរងគ្រោះដោយទឹកជំនន់បន្ទាប់ពីមានភ្លើងខៀវពីលោកហ៊ុនសែនមន្ត្រីសិទ្ធិមនុស្សស្នើឲ្យតុលាការអនុញ្ញាតឲ្យអ្នកទោសនយោបាយនិងអ្នកទោសម្នាក់សិកានៅក្រៅឃុំបណ្ដោះអាសន្នដោយសារតែទឹកជំនន់នៅក្នុងគុកព្រៃសរបុរដ្ឋរងគ្រោះដោយសារទឹកជំនន់បង្ហាញក្តីបារម្ភខ្លាចមានជនឆ្លៀតឱកាសឬចោរគាស់ផ្ទះពេលពួកគាត់កំពុងជម្លៀសខ្លួនទៅទីទួលសុវត្ថិភាពរួមនឹងព័
ក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានផ្ញើលិខិតទៅក្រសួងការបរទេសកម្ពុជាស្នើឲ្យមានការពន្យល់ពីមូលហេតុច្បាប់នៃការចាប់និងឃុំខ្លួនលោករងឈុនអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចអះអាងថាសមត្ថកិច្ចមានភស្តុតាងគ្រប់គ្រាន់ក្នុងការចាប់ខ្លួនលោករងឈុនចាប់ពីរដ្ឋធានីវ៉ាស៊ីនតោនលោកជាតិចំណានរាយការណ៍ព័ត៌មាននេះក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិទាមទារអរថាភិបាលលោកហ៊ុនសែ
tẹt to nâng sật sợi phết không cao bên trên mặt tị nâng sật chồ rúm không cách ca xa tiền nạ gồm nẹt chấm liên ông ca giảm trung chi chiến đã chồ rúm không cao tiêm tiền nu rúm miền nẹt rì ca bị xe thuật tu bản tu phái sật manu ở Campuchia nẹt sợi đô đạt Smith gồm ca nghe sợi bị ca không khuôn tam tầm nâng chất nẹt rì ca bị xe phái lực công phu nâng ca bia sật bên trên mặt tị nẹt rì ca bị xe phái sật chụp chung đòi sẵn tệ vị thi nâng ca chong khống chia sạ cúng gồm tiền nẹt rì ca bị xe thuật tu bản tu phái sật than đập hiệp nẹt ca bia sật manu gồm nẹt chấm liên ông ca giảm trung chi chiến tiền ní có bạn sẵn sàng nơi bỏ ra mình bằng thèm ông bị phép trâu râu khía nên cả chấp khuôn chỉ mùi nâng sật ra đây phép nâng sẵn sàng sọc bốc cùl rộp tàng ca tựa bàn ca chú đâm nâng nâng bê chấp khuôn ông bị mù lợi hại nâng ca chấp khuôn lộ rong chôn phóng đài gồm nâng chùm niên sật mà nụ ông ca giả phần chế chết bạn thua lịch khất nâng tăng bình thường ai tì đập rằng bây khai giải hà bọn tay mần toàn khơi miền ca chá lói tốp bị cử xuống ca bỏ ra tế Campuchia nâng lói tì gật mọc trấm thường ai tì đập rằng bây khai tổ là nì อาซีสไรบันพิยมสมการบุพเพบันทามการอะไรนี้ปีนี้น้อมเปียกกระทรวงการบริเตลุกุยกวงสมาชิกนั่งจีเน่น้อมเปียกคณะกรรมการสิทธิมนุษย์ระบบรัฐาภิบาลลุกตาอ้นนั่งแน่น้อมเปียกรัฐาภิบาลลุกไพศิพันในทนายที่ดับรำปีใครตัวละบนใต้ตุลาสภาโจลขมิเน่ตัวตุลรีไอแน่น้อมเปียกคณะปะประชาชนกัมพูชีลุกซอยสานโยธาตรงเวอร์ระบบลุกรองชนมันแม่นจีการบัญชีมาเตนุตีบนใต้จีอำเภอโยงโยงปรวัตนั่งดับบันปรุงแดนลุกมันต่อเตียทารัฐาภิบาลหรือสถาบันเปียปอนเมียนมูลฐานฉบับกรุบกร้อนขนงการชลอยตอบต่อหนังลิขิตระบบกรมในจำนวนสัตว์มนุษย์องการสหประชาชาติก็เติมเงินเลยตลาดการลงจอดประกันโดยหายทาเติมบังกอเพียบปึกโวปะปอดตอนสกิดทุนท้ออันนั้นเมื่อเรื่องตะปันนั้นเนี่ยบอกกรมปะปอดตอนสกิดทุนท้ออันนั้นอัตเมียนาจับก่อนเถอะก็เติมบังบ้าบังเมาไปเชื่อชนตามพรมแดนอันนั้นเมื่อเรื่องตะปันนั้นเนี่ยความเมื่อปัญหาพรมแดนสัตว์มนุษย์หนังสัตว์กลางเงี้ยลูกรองชนรัฐบาลอนุญาโตจับกลุ่นการปิดจบทั้งไงที่สามสมวยคายกระดาปิดบอดยุ่งยงบังโกอาเมนเพียบปกเวทุนทงอรอสันติสังคมการจับกลุ่นนี้มันต้องเป็นโลกบ้านในเยธาอนุญาโตเวียดนามรวมลบยกได้ปวดรัดขมายในคายตะบงขมุมหนึ่งโลกบ้านโจรวมเตรียมตีจมวยกรรมกรรองจักเอาตะกายกรบสัตว์กรรมกรหนึ่งฉบับกลางเงี้ยกลายเป็นการจับกลุ่นนี้สกรรมชนหนึ่งอยู่ไปชนมวยจำนวนบ้านน้อมขึ้นในเชิงเทือปฏิกรรมเตรียมตีอนุญาโตดอกเลยลูกรองชนวิ่งอนุญาโตมันเตรียมตายมันดอกเลยลูกรองชนปนตายแทนจะจับครูเนตตวาจิจราเนตดาปนตเนกีจำนายเนตนโยบายสกรรมจนปฏิฐานนั่งและเชียงรับริกลสังกมวยจำนวนเตียนก็เตรียมบานจับครูชี้บรรโตบรรโตได้ขนมระยะเปเชียงมวยคายกร้อยการจับครูลูกรองชนอนุญาโตบานจับครูมนุษย์ยังเขาหน้าหมอกเพยเนตดาปนตเนกีดาวจอดประกันปิดบอดยุ่งยุ่งประเทศภายในการปฏิในสมาคมบรรดาอยู่วิจุนกัมพูชีลูกซ้อมโมเรโยธาการในจับครูลูกรองชนสกรรมจนปฏิฐานนั่งสกรรมจนสังกมเซนเตียนคือมีแหล่งอนาคตนโยบายเนื่องจากการรัฐบัตรสลายเพียบในการบัญชีมติระบบในแตงโมลงซอมารีบรรทออทารถาปิบาลมีกระตับประกันกรอบสัตว์มนุษย์สัตว์บัญชีมติเนื่องสลายเพียบในการชุบชุมได้สันติวิธีเข้มยศเคยท่าโดยซาแต่การในในการจับกลุ่นโลกร้องชนให้นังกาจับกลุ่นสกามจุนปฏิทานนังสกามจุนสังคมกลองเมาหักดูชีมันบานอันวอดตามกุลกาในฉบับสุดมโนอันระจิตได้ปฏิกรรมเชียบานประดอนเชียบานกาปิคายกัญญาดอมสนองการองการสัมประชิดเชียตตัวบรรทุกสุดมโน
អំពីវិន័យអរដ្ឋាភិបាលដោះលែងសកម្មជនសិទ្ធិមនុស្សនិងសកម្មជនបដិថានទាំងអស់ដែលត្រូវអាជ្ញាធរចាប់និងឃុំខ្លួនដោយសារតែអនុវត្តសិទ្ធិរបស់ពួកគេជាបន្ទាន់និងដែលឥតលក្ខខណ្ឌឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិវាតម្លៃថាស្ថានភាពកម្ពុជានៅពេលបច្ចុប្បន្ននេះបង្ហាញយ៉ាងច្បាស់ថារដ្ឋាភិបាលលោកហ៊ុនសែនមិនអត់ឱនចំពោះគំនិតផ្ទុយពីខ្លួនឡើយហើយនេះក៏ស្ដាយឲ្យឃើញពីការគៀបសង្កត់ទៅលើសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិការជួបជុំដោយសន្តិវិធីនិងការចងក្រងជាសហគមន៍ផងដែរខ្ញុំបាទជាជំនាញអាស៊ីសេរីពីរដ្ឋធានី Washington ចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីតកតងទៅនឹងវត្តមានចិននៅកម្ពុជាវិញសកម្មជនគណៈបកសង្គ្រោះជាតិនៅតាមបណ្ដាប្រទេសមួយចំនួនក្រុងជួបប្រជុំគ្នាធ្វើបាតកម្មទ្រង់ទ្រាយធំនៅតាមបណ្ដាប្រទេសមួយចំនួននោះដើម្បីតវ៉ានៅថ្ងៃទី23ខែតុលាចំខួបទី29ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីចានៅក្នុងបញ្ហានេះយើងនឹងមានសម្ភាសន៍ផ្ទាល់មួយជាមួយប្រធានចលនាគណៈបកសង្គ្រោះជាតិប្រចាំនៅប្រទេសជប៉ុនគឺលោកហៃវ៉ាណាដែលលោកនឹងរៀបរាប់អំពីគោលបំណងនឹងការជួបប្រជុំក្រុមធ្វើបាតកម្មនៅថ្ងៃទី23តុលានោះនាងខ្ញុំសូមជំរាបសួរលោកហៃវណ្ណាចា៎បាទជំរាបសួរបងកែសំណងចា៎លោកហៃវណ្ណាមូលហេតុអីបានជាខាងសកម្មជននិងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនឹងក្រុមជួបជុំគ្នានៅតាមបណ្ដាប្រទេសប្រឆាំងទៅនឹងវត្តមានចិននៅក្នុងពេលនេះហើយធ្វើចំថ្ងៃទី20ចំថ្ងៃទី23តុលាដែលជាខួបនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនោះចា៎បាទមូលហេតុដែលយើងជ្រើសរើសយកថ្ងៃទី23តុលាដែលជាខួបលើកទី9នៃសន្តិភាពសន្តិភាពទីក្រុងប៉ារីសស្ដីពីកម្ពុជានោះគឺយើងចង់គៀងកោបងប្អូនប្រជាពលរដ្ឋនៅស្រុកខ្មែរនឹងឲ្យគាត់រំលឹកឡើងវិញអំពីថ្ងៃគម្រប់ខួបនៃសន្ធិសញ្ញានឹងពីពោះឆ្នាំទៅនឹងលោកហ៊ុនសែនបានដកថ្ងៃនេះចេញពីថ្ងៃឈប់សម្រាកធ្វើឲ្យប្រជាពលរដ្ឋហ្នឹងកាន់តែភ្លេចហ្នឹងទៅយើងយកចំថ្ងៃហ្នឹងហើយជាសំខាន់ដែលយើងធ្វើនៅទូទាំងពិភពលោកដែលមានខ្មែរប្រជាពលរដ្ឋខ្មែរនោះនៅហ្នឹងគឺយើងចង់ស្រែកប្រាប់ទៅប្រទេសចិនថាប្រទេសកម្ពុជាមិនមែនជាចំណាប់ខ្មាំងរបស់ចិនទេហើយយើងមិនត្រូវការកងទ័ពចិនកសាងមូលដ្ឋានទ័ពសកលខ្មែរពីពាក់ព័ន្ធទៅនឹងរឿងទីទី1គឺការកសាងពលានចន្ទហោះនៅដារ៉ាសាកូខេត្តកោះកុងហើយនឹងការចូលជាតិជ្រែកពីកងទ័ពចិននៅក្នុងរៀមខេត្តបសែននោះបាទនឹងពីរនឹងសំខាន់ហើយយើងស្នើឲ្យចិននឹងដែលជាប្រទេសមួយក្នុងចំណោមហត្ថលេខាផ្សេងទៀតនៅក្នុងសន្ធិសញ្ញាទីក្រុងប៉ារីសនឹងគ្រប់នៅហៅថាដែនកំណត់ផុសគាត់ក៏ជឿជាក់មកក្នុងអធិបតេយ្យភាពរបស់ប្រទេសកម្ពុជាហើយត្រូវតែគ្រប់ច្បាប់អន្តរជាតិបាទចាចាលោកវណ្ណាមានប្រសាសន៍ថាគោលបំណងសំខាន់នេះគឺចង់ប្រឆាំងទៅនឹងវត្តមានចិននៅកម្ពុជាហើយជំពេញបញ្ហាការសាងសង់ពលានយន្តហោះនៅតារាសាគរហើយនឹងការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងកម្ពុជាអីចឹងជាដើមហេតុអីបានជាលោកហើយវណ្ណាមើលឃើញនៅចំណុចនេះហើយបើសិនជាមានការជ្រៀតជ្រែកអញ្ចឹងតើអ្វីទៅជាក្តីបារម្ភសំខាន់ដល់ពលរដ្ឋខ្មែរនៅក្នុងពេលនេះចាទី1គឺប្រទេសចិនប្រកាន់លទ្ធិកុម្មុយនីសគឺគេមិនយកប្រជាពលរដ្ឋជាធំទេគឺគេយកបកកុម្មុយនីសជាធំអញ្ចឹងប្រសិនបើខ្មែរយើងឲ្យចិនជ្រៀតជ្រែកមកដល់ក្នុងប្រទេសកម្ពុជាយើងប្រជាពលរដ្ឋខ្មែរនឹងទទួលរងគ្រោះពីរបបកុម្មុយនីសបាទដូច្នេះគឺយើងអត់ចង់ឲ្យប្រទេសកម្ពុជាក្លាយជារបបកុម្មុយនីសបែបហ្នឹងទេហើយប្រជាពលរដ្ឋខ្មែរមានសិទ្ធិក្នុងការជ្រើសរើសលទ្ធិកុម្មុយនីសនិងលទ្ធិប្រជាធិបតេយ្យហើយសប្តាហ៍នេះបើសិនជាយើងមើលទៅហ្នឹងគឺការគ្រប់គ្រងប្រទេសនៅក្នុងប្រទេសកម្ពុជាហ្នឹងគឺវារងអធិបតេយ្យចិនកាន់តែខ្លាំងទៅខ្លាំងទៅហើយការគ្រប់គ្រងនោះវាលែងទៅជាលទ្ធិប្រជាធិបតេយ្យហើយយើងអាចទទួលយកលទ្ធិផ្សេងផ្សេងពីបណ្ដាប្រទេសផ្សេងផ្សេងនឹងដូចជាសហរដ្ឋអាមេរិកអីគេអត់មានតែជាជ្រែកប្រទេសយើងអីទេគឺប្រជាពលរដ្ឋខ្មែរយើងដែលយើងចង់បានលទ្ធិប្រជាធិបតេយ្យហើយយើងគ្រាន់តែយកប្រទេសអាមេរិកឬក៏ប្រទេសជប៉ុនក៏ដូចជាសហភាពអឺរ៉ុបជាប្រទេសគំរូដើម្បីធ្វើឲ្យមានលទ្ធិប្រជាធិបតេយ្យក្នុងប្រទេសកម្ពុជាប៉ុន្តែចំណែកប្រទេសចិនវិញគឺគេអត់គិតពីសិទ្ធិមនុស្សសិទ្ធិបញ្ចេញមតិអីទេគឺគេគៀបសង្កត់ប្រជាពលរដ្ឋហើយគេធ្វើអ្វីទៅតាមការចង់បានរបស់គេអញ្ចឹងគឺយើងមានការព្រួយបារម្ភថងចំណុចថាប្រសិនបើខ្មែរយើង
យក model ពីប្រទេសចិនមកទាំងស្រុងហើយមកគ្រប់គ្រងប្រទេសគឺយើងបារម្ភថាប្រជាប្រដ្ឋនឹងរងសម្ពាធកាន់តែខ្លាំងហើយនៅពេលនោះគឺយើងបាត់សិទ្ធិសេរីភាពអ្វីទាំងអស់គឺយើងមិនអាចរើរួចពីរបបកុម្មុយនីដែលចិននាំមកចូលក្នុងខ្មែរបាននេះអញ្ចឹងបានយើងប្រឆាំងដាច់ខាតយើងមិនចង់ឲ្យលោកហ៊ុនសែននិងរបបគាត់នឹងយកចិនយកអ្វីដែលចិនកំពុងធ្វើនឹងយកមកអនុវត្តក្នុងប្រទេសកម្ពុជាបាទចាលោកហៃវណ្ណាតកតងទៅនឹងគម្រោងជួបជុំធ្វើបាតកម្មនេះដោយលោកបានរៀបរាប់អំពីគោលបំណងសំខាន់នឹងហើយថាតើដល់ថ្ងៃធ្វើកោតកម្មបាតកម្មនោះឮថាក្រមបាតកោនឹងក្រុងលើកជាបដាស្រ័យតវ៉ានៅមុខស្ថានទូតចិនតើស្ថានទូតចិននៅប្រទេសជប៉ុននឹងអំណោយផលឲ្យបញ្ជាឲ្យក្រមបាតកោនឹងទៅតវ៉ាដែរទេហើយក្នុងអំឡុងពេលបរិបត្តិសម័យកូវីដអញ្ចេះទៅទៀតតើសង្ឃឹមថានឹងសារនោះអាចទៅដល់ស្ថានទូតចិននេះចា៎បាទជាបឋមគឺខ្ញុំសូមជាឱកាសនេះអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋខ្មែរទូតតាមពិភពលោកដែលអាចអញ្ជើញចូលរួមក្នុងការធ្វើបាតកម្មនៅមុខស្ថានទូតនេះបាទទី1គឺនៅតាមយើងមានបណ្ដាប្រទេសមួយចំនួនដូចជាប្រទេសកូរ៉េប្រទេសជប៉ុនសហរដ្ឋអាមេរិកអូស្ត្រាលីញូហ្សេឡង់កាណាដាហើយនិងប្រទេសបារាំងក៏ដូចជាប្រទេសមួយចំនួនក្នុងទ្វីបអឺរ៉ុបផងដែរដែលយើងគ្រោងធ្វើហើយនៅតាមប្រទេសនីមួយៗមកតែខ្ញុំដឹងហ្នឹងគឺនៅសហរដ្ឋអាមេរិកបើកលេជាចំពោះនៅប្រទេសជប៉ុននេះផ្ទាល់វិញគឺដោយសារស្ថានទូតចិនហ្នឹងវានៅជាប់ផ្លូវធំហើយលបងស្ថានទូតហ្នឹងវានៅជាប់នឹងចិញ្ចើមផ្លូវហ្នឹងតែម្ដងវាអត់ស្ូវមានការអំណោយផលចំពោះពួកយើងទេប៉ុន្តែអាជ្ញាធរគេហ្នឹងបានរៀបចំកន្លែងឲ្យយើងទៅប៉ុន្តែគឺគេបើកការអនុញ្ញាតចំនួនក្រុមមនុស្សម្ដង5នាក់ដើម្បីយកពីដែនហ្នឹងហើយនឹងទៅស្រែកអ្វីដែលយើងចង់ទៀមទាត់នៅមុខស្ថានទូតហ្នឹងហើយក្នុងករណីចំនួនអ្នកចូលរួមហ្នឹងគឺយើងចង់បានអ្នកចូលរួមច្រើនប៉ុន្តែដោយសារវិបត្តិសកលពាក់ព័ន្ធនឹងជំងឺកូវីដ -19 ហ្នឹងផងដែរគឺយើងមិនចង់ឲ្យមនុស្សច្រើនពេកចូលរួមទេអញ្ចឹងយើងសង្ឃឹមថាត្រឹមតែ10 20នាក់ហ្នឹងវាគ្រប់គ្រាន់ក្នុងការធ្វើការទៀមទាត់នៅមុខស្ថានទូតនេះហើយនឹងចំពោះនឹងប្រទេសជប៉ុនមកចំពោះប្រទេសផ្សេងៗដូចនៅសហរដ្ឋអាមេរិកអីគឺប្រហែលជាអាចនឹងប្រមូលដុំច្រើនជាងនេះបាទចា៎ខាងដើមនេះលោកហៃវណ្ណាមានប្រសាសន៍ហើយថាការជ្រើសរើសយកថ្ងៃទី23តុលានេះគឺចំខួបទី29ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយយើងដឹងហើយថាចិនគឺជាប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែរតើអ្វីដែលជាចំណុចសំខាន់ដែលក្រមបាតកោនិងអ្នកតវ៉ាហ្នឹងជ្រើសរើសយកថ្ងៃនេះហើយចង់ឲ្យប្រទេសចិនហ្នឹងមានការឃើញអំពីក្តីបារម្ភរបស់ពលកររបស់អ្នកបាតកោហើយនឹងប្រជាពលរដ្ឋខ្មែរជួយវត្តមានចិននៅកម្ពុជានេះតើលោកសង្ឃឹមថាបានជាលទ្ធផលអីផ្លែផ្កាទៅដែលដាក់ឲ្យទៅស្ថានទូតចិនក្នុងនាមខ្លួនឯងជាប្រទេសហត្ថលេខីនឹងចា៎បាទយើងត្រូវមើលឡើងវិញអត្តន័យនៅក្នុងសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសដែលពីប្រទេសកម្ពុជាយើងនឹងគឺក្នុងនោះគេចែងថាឲ្យប្រទេសកម្ពុជាគោរពលទ្ធិប្រជាធិបតេយ្យហើយចិនក៏ជាសាក់សៃបាទសាក់សៃនឹងគឺថាប្រទេសហត្ថលេខីដែលបានចុះកិច្ចសន្យានេះលើកណ្ដាលនឹងអញ្ចឹងចិនត្រូវតែគោរពនៅអ្វីដែលខ្លួនបានអះអាងថាជាហត្ថលេខីមួយនៅក្នុងនោះហើយយើងកំពុងទៅយកអាសន្ធិសញ្ញាអន្តរជាតិនឹងយកទៅជន់ឈ្លីយើងទៅចូលជឿជាក់បញ្ហាផ្ទៃក្នុងជាពិសេសគឺបញ្ហានយោបាយខាងផ្នែកលទ្ធិប្រជាធិបតេយ្យនឹងគឺចិនចង់បច្ចុប្បន្នអធិបុលកុំមុនីរបស់ខ្លួនក្នុងប្រទេសកម្ពុជាអញ្ចឹងយើងយកអាថ្ងៃហ្នឹងដែលជាថ្ងៃសំខាន់ហ្នឹងយកទៅប្រាប់ពិភពលោកជាផ្សេងគឺចិនហ្នឹងតែម្ដងថាឲ្យគោរពនៅអ្វីដែលខ្លួនបានចុះហត្ថលេខានៅលើសន្ធិសញ្ញាហ្នឹងបាទអញ្ចឹងហើយយើងសម្រេចថាថ្ងៃហ្នឹងគឺជាថ្ងៃមួយដែលល្អដែលអន្តរជាតិគេប្រហែលជានៅចងចាំអំពីថ្ងៃប្រវត្តិសាស្ត្រ23តុលាហ្នឹងហើយសង្ឃឹមថាចិននឹងសាររឿងឡើងវិញនៅអ្វីដែលខ្លួនបានធ្វើហើយនឹងពេលនេះវិច័យឡើងវិញនៅទង្វើដែលខ្លួនកំពុងធ្វើក្នុងប្រទេសកម្ពុជាដល់ថ្ងៃប្រសិនបើចិននៅតែរឿងទទឹងធ្វើអ្វីទៅតាមការចង់បានរបស់ខ្លួនដោយមិនគោរពនៅអ្វីដែលខ្លួនបានចុះហត្ថលេខានឹងទេគឺប្រជាពលរដ្ឋខ្មែរមិនសុខចិត្តទេប្រជាពលរដ្ឋខ្មែរនឹងតវ៉ារហូតទាល់តែចិនដកដៃពីការជិតជែកបញ្ហាផ្ទៃក្នុងប្រទេសកម្ពុជាបាទចា៎លោកហៃវណ្ណា
ជាចុងក្រោយលោកមានអ្វីសំណុំពរឬក៏អំពាវនាវជុំវិញគម្រោងធ្វើបាតកម្មនៅពេលនេះដែលគ្រោងធ្វើនឹងថ្ងៃ23ខែតុលានឹងប្រហែលជា5 6ថ្ងៃទៀតមកដល់ហើយចា៎បាទជាថ្មីម្ដងទៀតគឺខ្ញុំសូមអំពាវនាវដល់បងប្អូនជាប្រវត្តិខ្មែរទូទាំងពិភពលោកបាទនឹងចេញចូលរួមទៅតាមបណ្ដាប្រទេសនីមួយមួយជាពិសេសបងប្អូនជាប្រវត្តិក្នុងប្រទេសជប៉ុនសូមចេញមកចូលរួមជាមួយពួកយើងហើយយើងសង្ឃឹមថាចិននឹងពិចារណាឡើងវិញចំពោះវត្តមានកងទ័ពខ្លួននៅក្នុងប្រទេសកម្ពុជាបើសិនបើចិននៅតែរឹងតឹងមិនព្រមធ្វើអ្វីទៅតាមសំណើរបស់ពួកយើងទេពួកយើងដែលជាប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសជប៉ុនក៏ដូចជាទូទាំងពិភពលោកនឹងបន្តទាមទារទៅបណ្ដាប្រទេសហត្ថលេខីផ្សេងទៀតដើម្បីសាររើជាមួយនឹងប្រទេសចិនដើម្បីឲ្យមានការគោរពអ្វីដែលខ្លួនបានចុះកិច្ចសន្យាជាមួយនឹងគេហៅថាហត្ថលេខីផ្សេងទៀតបាទពីព្រោះអ្វីដែលគេបានសរសេរហ្នឹងគឺវាក្បោះក្បាយគ្រប់គ្រាន់មានតែគ្រប់គ្រាន់ហើយគឺប្រទេសកម្ពុជាមិនត្រូវបានជាតិចែកពីបណ្ដាប្រទេសផ្សេងទេហើយចិនកំពុងតែធ្វើការជាតិចែកអញ្ចឹងមានថាចិនធ្វើអ្វីផ្ទុយទៅនឹងអ្វីដែលខ្លួនបានព្រមព្រៀងកាលពីថ្ងៃទី23តុលាឆ្នាំ1991ហ្នឹងបាទចា៎ចា៎នាងខ្ញុំសូមអរគុណច្រើនលោកហៃវណ្ណាដែលជាប្រធានចលនាគណៈបកសង្គ្រោះជាតិប្រចាំនៅប្រទេសជប៉ុនដែលលោកបានចូលរួមផ្ដល់សម្ភារដល់អាស៊ីសេរីនៅពេលនេះជុំវិញគម្រោងជួបជុំធ្វើបាតកម្មនៅថ្ងៃទី23ខែតុលាជុំវិញវត្តមានចិននៅកម្ពុជានេះចា៎សូមអរគុណនិងជម្រាបលាលោកបណ្ណាត្រឹមប៉ុណ្ណេះសិនចា៎បាទសូមអរគុណសូមជម្រាបលាចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីរឿងដាច់ដោយឡែកមួយទៀតតកតងទៅនឹងស្ថានភាពគ្រោះទឹកចំនួនវិញមេដឹកនាំគណៈបកប្រឆាំងលោកកឹមសុខាដែលជាប្រធានគណៈបកសង្គ្រោះជាតិបានបន្តចោះជួបនិងចែកអំណោយដល់ពលរដ្ឋរងគ្រោះដោយសារទឹកចំនួនសកម្មភាពសប្បុរសធម៌នេះគឺមិនមានការរារាំងពីអាជ្ញាធរឡើយក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យអាជ្ញាធរមូលដ្ឋានបើកទូលាយដល់គ្រប់គណៈបកនយោបាយអាចចោះចែកអំណោយដល់ពលរដ្ឋរងគ្រោះនោះជាប្រធានាធិបតី Washington លោកយុនសាមៀនរាយការណ៍អំពីព័ត៌មាននេះលោកកឹមសុខាបានដឹកនាំមន្ត្រីរបស់លោកចោះចែកជំនួយមនុស្សធម៌មានអង្គរមីនិងតង់ជាដើមដល់ពលរដ្ឋរងគ្រោះដោយទឹកជំនន់នៅខណ្ឌដង្កោរាជធានីភ្នំពេញនៅថ្ងៃទី17តុលានេះបើតាមការផ្សព្វផ្សាយលើទំព័រ Facebook ផ្លូវការរបស់លោកលោកកឹមសុខាមិនបានថ្លែងសារនយោបាយអ្វីនោះទេនៅពេលចោះចែកអំណោយដោយគ្រាន់តែសួរសុខទុក្ខពលរដ្ឋនិងប្រាប់ពីបំណងដែលលោកចោះជួបពួកគាត់ប្រធានគណៈបកប្រឆាំងរូបនេះបញ្ជាក់ថាជំនួយមនុស្សធម៌ទាំងនេះបានមកពីសហគមន៍ខ្មែរនៅសហរដ្ឋអាមេរិកកាណាដានិងអូស្ត្រាលីមន្ត្រីគណៈបកសង្គ្រោះជាតិដែលតែងអមដំណើរលោកកឹមសុខាចោះជួបប្រជាពលរដ្ឋតាមមូលដ្ឋានគឺលោកមីងសវណ្ណារាឲ្យដឹងថាសកម្មភាពរបស់លោកកឹមសុខានេះជារឿងមនុស្សធម៌សុទ្ធសាធមិនពាក់ព័ន្ធនឹងរឿងនយោបាយឡើយហើយគាត់ក៏មិនបាននិយាយរឿងនយោបាយអ្វីដែរក្រៅតែពីការសួរសុខទុក្ខពលរដ្ឋទោះបីជាអតីតសកម្មជនក្តីជាបរិបទក្តីសួរកាត់តាកតងថាតើគណៈបកនឹងយ៉ាងម៉េចហើយអីហើយអីហើយកាត់អត់អាចនិយាយបានទេគ្រាន់ថាបងប្អូនតាមដានតាមរយៈការគិតរបស់បងប្អូនចឹងទៅដោយសារកាត់មានបំរាមនយោបាយហាមនិយាយនយោបាយហាមជួបជុំចឹងកាលណាយើងទៅនិយាយនយោបាយហ្នឹងវាកើតជាបញ្ហាកាលពីថ្ងៃទី15តុល្លារអាជ្ញាធរមូលដ្ឋាននៅខេត្តបន្ទាយមានជ័យបានរៀបរៀងមិនឲ្យលោកកឹមសុខាចែកអំណោយមនុស្សធម៌ដល់ប្រជាពលរដ្ឋរងគ្រោះដោយទឹកជំនន់នោះទីក្រុមហេតុផលថាជួនកម្មវិធីគ្នាជាមួយក្រុមដតីទៀតទង្វើបែបនេះរងការរិះគន់ថាជាការរើសអើងផ្នែកនយោបាយលើមេបកប្រឆាំងរូបនេះទោះបីជាយ៉ាងណាក៏ដោយក្រោយផ្ទុះការរិះគន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យអាជ្ញាធរមូលដ្ឋានគ្រប់ខេត្តបង្កលក្ខណៈងាយស្រួលដល់លោកកឹមសុខានិងគណៈបកនយោបាយដតីទៀតអាចធ្វើសកម្មភាពចោះចែកអំណោយដល់ពលរដ្ឋបានដោយគ្មានការរារាំងកិច្ចការដែលយើងកំពុងធ្វើនេះជាកិច្ចការមនុស្សធម៌ហើយដោយមិនប្រកាន់បកពួកនយោបាយទេគឺគិតពីប្រជាជនរស់រានមានជីវិតនៅពេលដែលក្រុមគាត់និងខ្លួនគាត់ចុះទៅចែកចំណោយទៅមូលដ្ឋានគឺសមបកលក្ខណៈឲ្យគាត់បានចែកចំណោយជូនប្រជាពលរដ្ឋមិនថាតើអាដាមកឹមសុខាទេគ្រប់គណៈបកនយោបាយលោកកឹមសុខាបានចាប់ផ្ដើមចុះជួបពលរដ្ឋនៅតាមខេត្តនៅខែកក្កដាឆ្នាំ2020ក្រោយជាប់ឃុំក្នុងពន្ធនាគារនឹងក្នុងផ្ទះអស់រយៈពេលជាង2ឆ្នាំមកតុលាការបានចេញលិខិតព្រមានលោកថាសកម្មភាពមួយចំនួនអាចនឹងឈានដល់ការបំពានកាតព្វកិច្ចត្រួតពិនិត្យផ្លូវតុលាការទោះបីជាយ៉ាងណាលោកកឹមសុខានៅតែមានសកម្មភាពមួយចំនួននៅតាមមូលដ្ឋានដូចជាការជួបពលរដ្ឋដាំកូនឈើលែងកូនត្រី
ហើយមួយរយៈចុងក្រោយនេះលោកចុះផ្ដល់ជំនួយមនុស្សធម៌ដល់ពលរដ្ឋដែលរងគ្រោះដោយទឹកជំនន់លោកក៏បានផ្ដល់ថវិកាចំនួន $5,000 ដល់រដ្ឋាភិបាលលោកហ៊ុនសែនដើម្បីចូលរួមឆ្លើយតបនឹងគ្រោះទឹកចំនួនផងដែរមន្ត្រីគណៈបកសង្គ្រោះជាតិលោកមីតសវណ្ណារាឲ្យដឹងទៀតថាលោកកឹមសុខានឹងចុះទៅខេត្តមួយចំនួនទៀតដែលរងគ្រោះធ្ងន់ធ្ងរដោយទឹកចំនួនដូចជាខេត្តកំពង់ស្ពឺនិងខេត្តភាគពាយ័ព្យជាដើមលោកបន្តថាលោកកឹមសុខាគឺជាមេដឹកនាំគណៈបកប្រឆាំងដ៏ធំដូច្នេះគាត់ត្រូវតែចុះជួយប្រជាពលរដ្ឋពេលពលរដ្ឋជួបទុក្ខលំបាកហើយនៅពេលគាត់មានសិទ្ធិធ្វើនយោបាយវិញគាត់នឹងរៀបចំគោលនយោបាយជួយដោះស្រាយបញ្ហាប្រឈមរបស់ប្រជាពលរដ្ឋគាត់បានដើរអញ្ចឹងទៅទោះបីគាត់មិនបាននិយាយអំពីនយោបាយក៏ក្នុងនាមគាត់ជាអ្នកនយោបាយកម្ពុជាម្នាក់គឺគាត់ស្ដាប់ចង់ដឹងថាតើប្រជាពលរដ្ឋនឹងមានទឹកចិត្តគូកញ្ជ្រោយ៉ាងម៉េចក្នុងសង្គមប្រជាធិបតេយ្យសេរីភាពពួកគាត់ត្រូវរឹតបន្តឹងយ៉ាងម៉េចអីយ៉ាងម៉េចហើយគាត់ចង់បានអីនៅចំពោះមុខទៅថ្ងៃអនាគតអ្នកសិក្សាផ្នែកច្បាប់លោកវូនចាន់ឡូតថ្លែងថាមកទល់ពេលនេះលោកកឹមសុខានៅតែជាបុគ្គលគ្មានទោសព្រោះតុលាការមិនទាន់សម្រេចរឿងក្តីគាត់នៅឡើយលោកថាសកម្មភាពរបស់លោកកឹមសុខាបង្ហាញពីផ្នែកមួយនៃព្រហ្មវិហារធម៌របស់មេដឹកនាំគឺការឲ្យទានហើយមិនបានបំពានបំរាមតុលាការឡើយព្រោះជាសកម្មភាពមនុស្សធម៌អ្នកឃ្លាំមើលសង្គមរូបនេះជំរុញឲ្យលោកកឹមសុខាធ្វើសកម្មភាពឲ្យបានកាន់តែច្រើនដើម្បីផ្សារភ្ជាប់ជាមួយប្រជាពលរដ្ឋនិងបង្ហាញពីភាពស្អាតស្អំរបស់លោកសម្រាប់លោកកឹមសុខាខ្ញុំគិតថាគួរតែដើរតួនាទីឲ្យកាន់តែខុសផលឲ្យកាន់តែសកម្មជាងនេះបន្តទៀតពីព្រោះដើម្បីបញ្ជាក់ថាគាត់ជាអ្នកនយោបាយមួយស្អាតស្អំមិនមែនដោយការចាត់ប្រកាន់របស់តុលាការទេហើយសកម្មភាពហ្នឹងគឺដើម្បីជាការលើកទឹកចិត្តអ្នកគ្រប់គ្រងរបស់អតីតគណៈបក្សសង្គ្រោះជាតិនៅមូលដ្ឋានផងហើយនឹងអ្នកដែលស្ថិតនៅក្នុងបម្រាម100អ្នកជាងហ្នឹងថាកុំឲ្យបាក់ទឹកចិត្តពីព្រោះអ្វីៗវាអាចនឹងមានការចរចាប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាត្រូវបានតុលាការរបបលោកហ៊ុនសែនចោទប្រកាន់ពីបទសន្ទិដ្ឋភាពឬការត្រូវរើគ្នាជាមួយបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិបាលក្រោយស៊ើបអង្កេតជាង2ឆ្នាំតុលាការបានចាប់ផ្ដើមបើកសវនាការរឿងក្តីនេះកាលពីពាក់កណ្ដាលខែមករាហើយបន្តរហូតដល់ចុងខែមីនាទើបផ្អាកសវនាការដោយសារតែការរីករាលដាលជំងឺ COVID-19 ទោះបីជាយ៉ាងណាក្រុមមេធាវីលោកកឹមសុខាបានដាក់លិខិតពីរដងរួចមកហើយដើម្បីស្នើសុំឲ្យតុលាការបន្តសវនាការរឿងក្តីនេះឡើងវិញប៉ុន្តែតុលាការមិនទាន់ឆ្លើយតបយ៉ាងណានៅឡើយទេគិតមកត្រឹមថ្ងៃទី17តុលាជុំវិញរឿងក្តីតុលាការរបស់លោកកឹមសុខានេះសហគមន៍ជាតិនិងអន្តរជាតិព្រមទាំងទីភ្នាក់ងារអង្គការសហប្រជាជាតិផងនៅតែទាមទារឲ្យរបបលោកហ៊ុនសែនទម្លាក់ចោលការចោទនិងផ្ដល់សេរីភាពពេញលេញដល់លោកកឹមសុខាវិញដោយពិនិត្យឃើញថាមេគណៈបកប្រឆាំងរូបនេះមិនបានប្រព្រឹត្តទង្វើក្បត់ជាតិដោយការចោទប្រកាន់របស់អាជ្ញាធរនោះឡើយខ្ញុំយុនសាមៀនអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីលោករនាងកំពុងស្ដាប់ការផ្សាយអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកតកតងទៅនឹងស្ថានភាពគ្រោះទឹកជំនន់នេះដែរសាច់ញាតិរបស់អ្នកទោសនយោបាយនិងអ្នកទោសមនសិការអះអាងថាអ្នកកំពុងជាប់ឃុំកាន់តែជួបការលំបាកខ្លាំងនិងអ្នកខ្លះធ្លាក់ខ្លួនឈឺដោយសារតែជំនន់កំពុងតែហូរចូលទៅក្នុងពន្ធនាគារព្រៃសរមក2ការអះអាងនេះបន្ទាប់ពីពួកគេបានចូលសួរសុខទុក្ខអ្នកជាប់ឃុំទាំងនោះកាលពីថ្ងៃទី16ខែតុលាហើយមន្ត្រីសិទ្ធិមនុស្សបានស្នើសុំឲ្យរដ្ឋាភិបាលនិងតុលាការពិចារណាអនុញ្ញាតឲ្យអ្នកទោសនយោបាយនិងអ្នកទោសមនសិការទាំងអស់នៅក្រៅឃុំបណ្ដោះអាសន្នមន្ត្រីរដ្ឋាភិបាលវិញចាត់ទុកថាការស្នើសុំនេះគឺជារឿងអត់ប្រយោជន៍ចាសសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកហេងរស្មីអំពីរឿងនេះប្រពន្ធរបស់សមាជិកគណៈបក្សសង្គ្រោះជាតិលោកកកកំភាគឺលោកស្រីព្រំចន្ទថាប្រាប់អាស៊ីសេរីនៅថ្ងៃទី17តុលាថាអ្នកទោសនយោបាយរួមទាំងប្តីរបស់លោកស្រីបានត្អូញត្អែរពីការលំបាកយ៉ាងច្រើនពីភាពជាងអៀនណែនពីបាក់ដេកនិងការរមាស់កាន់តែខ្លាំងហើយអ្នកខ្លះបានធ្លាក់ខ្លួនឈឺដោយសារតែវ័យចំណាស់និងជំងឺប្រចាំកាយស្រាប់លោកស្រីបានបញ្ជាក់ថាស្ថានភាពកាន់តែលំបាកនេះគឺក្រោយពេលមន្ត្រីពន្ធនាគារបានជលះអ្នកទោសជាប់ឃុំជាស្ត្រីពីពន្ធនាគារផ្នែកស្ត្រីគឺម2មកដាក់នៅក្នុងពន្ធនាគារផ្នែកបរិសុទ្ធម1ជាបណ្ដោះអាសន្នដោយសារតែទឹកជំនន់លោកស្រីព្រំចន្ទថាបានឲ្យដឹងថាប្តីរបស់លោកស្រីបានកើតទុក្ខយំរញរៃក្រោយពេលដឹងថាអាជ្ញាធរក្រុងភ្នំពេញបានចាប់ឃុំនិងវាយដំកូនប្រុសឈ្មោះកសវណ្ណឆៃដែលមិនទាន់គ្រប់អាយុនិងមានជំងឺអូទីសឹមពីកំណើតប្រពន្ធរបស់អ្នកទោសនយោបាយរូបនេះទទូចឲ្យរដ្ឋាភិបាលដោះលែងអ្នកទោសនយោបាយទាំងអស់ឲ្យមានសេរីភាពឡើងវិញបើពុំដូច្នេះទេពួកលោកស្រីនឹងនៅតែប្រកាន់ភ្ជាប់តវ៉ាជារៀងរាល់ថ្ងៃសុខរហូតទាល់តែមានការដោះលែង
រៀបការពិបាលណាគាត់ដោះលែងពួកគាត់មកវិញមកណាគាត់គ្មានតួអ្វីទេដោះលែងអត់លក្ខខណ្ឌចាហើយពួកគាត់ចាស់ចោលហើយចិត្តមិនជឿប្រចាំការចូលគាត់ដោះលែងពួកគាត់វិញវិញទៅពួកតែប៉ុណ្្នឹងឯងចាកាលពីរសៀលថ្ងៃទី16តុល្លារក្រុមប្រពន្ធកូនរបស់សកម្មជនជាច្រើនអ្នកបានលួចទឹកកខ្វក់ត្រឹមផ្លូវទៅសួរសុខទុក្ខប្តីរបស់ខ្លួននៅក្នុងពន្ធនាគារម1បន្ទាប់ពីពួកគេបានដាក់បណ្ដឹងជូនទៅតុលាការព្រមទាំងបានដាក់ញត្តិទៅអង្គការ UNICEF ដើម្បីទាមទារយុត្តិធម៌ករណីអាញាធរចាក់អង្រែលើចាប់ឃុំខ្លួននិងប្រើប្រាស់អំពើហិង្សាទៅលើកុមារាកសវណ្ណឆៃកាលពីដើមខែតុលាចំណែកឯសាច់ញាតិរបស់សកម្មជននិងយុវជនដែលកំពុងជាប់ឃុំដោយសារមូលហេតុតស៊ូមតិអហិង្សាដើម្បីយុត្តិធម៌សង្គមនិងបរិស្ថានក៏បានទៅសួរសុខទុក្ខអ្នកជាប់ឃុំទាំងនោះដែរអូនស្រីរបស់សមាជិកខ្មែរថាវរៈកញ្ញាសោមេតាគឺកញ្ញាអេងវ៉ាន់ឌីដែលបានចូលទៅសួរសុខទុក្ខបងស្រីកាលពីថ្ងៃទី16តុលាបានរៀបរាប់ថាមន្ត្រីពន្ធនាគារបានជម្លៀសកញ្ញាសោមេតានិងអ្នកជាប់ឃុំជាស្ត្រីផ្សេងទៀតពីពន្ធនាគារម2ទៅដាក់នៅក្នុងពន្ធនាគារម1ជាម្ដងអាសន្ន 3-4 ថ្ងៃហើយដោយសារតែបញ្ហាទឹកជំនន់កញ្ញាអេងវ៉ាន់ឌីបានបន្តថាកញ្ញាមានការរន្ធត់ចិត្តនៅពេលដែលឃើញបងស្រីកំពុងធ្លាក់ខ្លួនជឿធន់ធ្ងរដោយសារតែជំងឺសាស្បែកឡើងកាន់តែខ្លាំងអាការៈគាត់បានធ្លាក់ឡើងហើយដោយសារគាត់អត់បានយកថ្នាំទេដោយសារទឹកវាបុកមកខាងពេកគេបញ្ញាប់ជលាគាត់ទៅម៉ោមួយហើយទៅនៅក្នុងបន្ទប់គាត់ហ្នឹងគឺសិនមានអនាម័យដូចមុនអញ្ចឹងអត់មានទឹកគ្រប់គ្រាន់ហើយហ្នឹងគាត់ថាជំងឺគាត់បានធ្វើទុកខ្លាំងជំងឺគាត់ហ្នឹងបើសិនជាអត់ថ្នាំមួយថ្ងៃហ្នឹងគឺឡើងវិញឯបងកាងអាការៈរលំដំដុំទទួលអុចពណ៌ក្រហមអញ្ចឹងណារូបភាពដែលឃើញផ្ទាល់នឹងផ្នែកគឺខ្ញុំខ្លោបសារមែនតើណាបងណាសូមអ្នកធម៌មើលជួយហៅពេទ្យនិងអង្គការជាតិអន្តរជាតិឲ្យជួយផ្ដល់ថ្នាំគាត់គ្រប់គ្រាន់ហើយនឹងជួយដាក់គាត់មានសុខភាពអនាម័យល្អគ្រប់គ្រាន់អាស៊ីសេរីមិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោកនុតសាវណ្ណាបានទេនៅថ្ងៃទី17តុលាដោយសារតែទូរស័ព្ទចូលជាច្រើនដងពុំមានអ្នកទទួលទោះជាយ៉ាងណាលោកនុតសាវណ្ណាបានប្រាប់អាស៊ីសេរីកាលពីថ្ងៃទី14តុលាដោយទទួលស្គាល់ថាពន្ធនាគារមួយចំនួនពិតជាចង្អៀតណែនជាងមុនមែនដោយសារតែការផ្ទេរអ្នកទោសជាប់ឃុំពីពន្ធនាគារដែលមានទឹកលិចលោកបានឲ្យដឹងថាអ្នកជាប់ឃុំនៅក្នុងពន្ធនាគារផ្នែកស្ត្រីគឺមក2មានចំនួនជាង 2,000 នាក់ត្រូវបានជម្លៀសចេញទាំងស្រុងដោយអ្នកខ្លះបានជម្លៀសទៅផ្នែកបរោះគឺមក1ហើយអ្នកខ្លះទៀតទៅពន្ធនាគាររាជធានីភ្នំពេញហៅថាពេស៊ីចំណែកអ្នកជាប់ឃុំជាង 1,600 នាក់នៅក្នុងពន្ធនាគារខេត្តបន្ទាយមានជ័យក៏បានជម្លៀសចេញទាំងស្រុងដែរដោយអ្នកខ្លះយកទៅដាក់នៅក្នុងពន្ធនាគារខេត្តកំពង់ធំពន្ធនាគារខេត្តឧត្តរមានជ័យនិងពន្ធនាគារខេត្តត្បូងឃ្មុំនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតទទួលស្គាល់ថាការជម្លៀសអ្នកទោសនេះគឺដើម្បីសុវត្ថិភាពប៉ុន្តែវាកាន់តែបន្ថែមភាពចង្អៀតណែនធ្ងន់ធ្ងរបន្ថែមទៀតសម្រាប់ពន្ធនាគារដែលទទួលយកអ្នកទោសជាប់ឃុំទាំងនោះលោកស្នើឲ្យពន្ធនាគារយកចិត្តទុកដាក់ក្នុងការលើកកម្ពស់សុខភាពអ្នកជាប់ឃុំព្រមទាំងបន្តព្យាបាលនិងផ្តល់ថ្នាំសង្កូវផ្សេងៗឲ្យបានគ្រប់គ្រាន់លើសពីនេះលោកបានស្នើសុំឲ្យតុលាការពិនិត្យលទ្ធភាពនៅក្នុងការអនុញ្ញាតឲ្យអ្នកជាប់ឃុំពាក់ព័ន្ធនឹងរឿងនយោបាយនិងរឿងសង្គមបាននៅក្រៅឃុំជាបណ្ដោះអាសន្នក្នុងដំណាក់កាលគ្រោះទឹកចំនួននេះដើម្បីកាត់បន្ថយភាពចង្អៀតណែនក្នុងពន្ធនាគារកន្លងមកយើងឃើញថាបញ្ហាដូចជាការចាប់យុវជនកន្លងមកឬក៏ការចាប់អ្នករិះគន់កន្លងមកមួយចំនួនហ្នឹងវាធ្វើឲ្យប្រទេសជាតិនិងអន្តរជាតិហ្នឹងធ្វើការរិះគន់ហើយក៏ទាមទារមានការដោះលែងអ្នកទាំងអស់ហ្នឹងវិញណាដោយថាបញ្ហាចាប់ខ្លួននិងឃុំខ្លួនហ្នឹងវាសំរំលោភសិទ្ធិទៅលើសេរីភាពនិងឋានៈរបស់ពលរដ្ឋហ្នឹងហើយយើងឃើញថាថ្មីៗនេះក្រុមអ្នករាយការណ៍ជំនាញរបស់អង្គការសហប្រជាជាតិនួន5ហ្នឹងក៏ទាមទារឲ្យបង្ហាញហេតុផលនៃការចាប់ទៅឃុំលោកលោកប្រមឈុននៃជាដើមដែរប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានវិញលើកឡើងថារដ្ឋាភិបាលមិនអាចជួយអន្តរាគមន៍ឲ្យសកម្មជនបពប្រឆាំងសកម្មជនសង្គមនិងក្រុមយុវជនដែលកំពុងជាប់ឃុំនោះអាចនៅក្រៅឃុំតាមការទៀមទាបានទេដោយសារតែរឿងនេះគឺអាស្រ័យទៅលើការសម្រេចរបស់តុលាការលោកលើកទឹកចិត្តឲ្យក្រុមគ្រួសារនិងអង្គការផ្នែកសិទ្ធិមនុស្សព្យាយាមរកមេធាវីល្អល្អដើម្បីតតាំងក្តីនៅក្នុងតុលាការទើបទទួលបានលទ្ធផលល្អជាងការស្នើសុំមករដ្ឋាភិបាលតាមប្រព័ន្ធសារព័ត៌មានមេធាវីយកចិត្តទុកដាក់ដោះស្រាយដោះស្រាយវាមិនបានមានជាប់ពន្ធនាគារពីព្រោះយើងបានប្រព្រឹត្តនឹងអំពើប្រឆាំងច្បាប់តាមរយៈអង្គហេតុរបស់យើងទោះជាយ៉ាងណាក្រុមអង្គការជាតិនិងអន្តរជាតិតែងតែអះអាងថាសំណុំរឿងពាក់ព័ន្ធនឹងរឿងនយោបាយហើយក្នុងពេលតុលាការគ្មានភាពឯករាជ្យស្ថិតនៅក្រោមឥទ្ធិពលបកកណ្ដាលអំណាចបែបនេះក្តីបើទោះបីជារកមេធាវីឆ្នើមយ៉ាងណាក្តីក៏មិនអាចតតាំងឈ្នះក្តីបានដែរ
ចាប់តាំងពីឆ្នាំ2020មកអាជ្ញាធររបបក្រុងភ្នំពេញបានចាប់ខ្លួនអ្នកនយោបាយប្រឆាំងក្រុមសកម្មជនសង្គមនិងបរិស្ថានយុវជនរួមទាំងចាប់សឹកព្រះសង្ឃមួយអង្គព្រះនាមកើតសារាយដាក់នៅក្នុងពន្ធនាគារជាបន្តបន្ទាប់កើនឡើងដល់ជាង30នាក់ហើយអង្គហេតុនៃការចាប់ខ្លួននេះគឺភាគច្រើនពាក់ព័ន្ធទៅនឹងការបញ្ចេញមតិរឿងនយោបាយការរិះគន់បញ្ហាព្រំដែនការធ្វើសកម្មភាពការងារបរិស្ថានការតវ៉ាទាមទារឲ្យមានយុត្តិធម៌សង្គមនិងគម្រោងប្រមូលផ្តុំធ្វើបាតកម្មដោយសន្តិវិធីនៅទីលានប្រជាធិបតេយ្យជាដើមក្រុមអង្គការជាតិនិងអន្តរជាតិរួមទាំងក្រុមប្រទេសប្រជាធិបតេយ្យធំៗនិងទីភ្នាក់ងាររបស់អង្គការសហជីវជាតិផងបានចេញសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់ទាមទារឲ្យរដ្ឋាភិបាលកម្ពុជាស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញដោយបញ្ឈប់ទង្វើការរារាំងចំពោះការតវ៉ាដោយសន្តិវិធីហើយត្រូវដោះលែងសកម្មជននិងយុវជនទាំងឡាយដែលត្រូវបានចាប់ឃុំខ្លួនទាំងបំពានច្បាប់នោះឲ្យមានសេរីភាពឡើងវិញខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចូលនៅនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីសេចក្តីរាយការណ៍តកតងទៅនឹងស្ថានភាពគ្រោះទឹកជំនន់នេះដែរពលរដ្ឋរងគ្រោះដោយសារទឹកជំនន់បង្ហាញក្តីបារម្ភខ្លាចមានជនឆ្លៀតឱកាសឬចោរចូលកោះផ្ទះរបស់ពួកគេនៅពេលដែលពួកគេកំពុងតែជម្លៀសខ្លួនទៅរកទីទួលសុវត្ថិភាពនោះពួកគេស្នើសុំឲ្យអាជ្ញាធរចោះជួយល្បាតនឹងការពារទ្រព្យសម្បត្តិប្រជាពលរដ្ឋដែលកំពុងរងគ្រោះនេះអាជ្ញាធរអះអាងថាកំពុងពិនិត្យនិងដោះស្រាយករណីនេះហើយចាអ្នកស្រីម៉ៅសុធានីរាយការណ៍ព័ត៌មាននេះបរិរងគ្រោះទឹកជំនន់នៅភូមិសម្បួរសង្កាត់តង្កោខណ្ឌតង្កោរាជធានីភ្នំពេញលោកស្រីហេងហួរឲ្យអសិស្រីដឹងថាលោកស្រីមានការបារម្ភជាខ្លាំងចំពោះរបស់របរដែលនៅក្នុងផ្ទះខ្លាចមានជនខិលខូចឆាតការលួចគាត់ផ្ទះនៅពេលដែលលោកស្រីកំពុងជម្លៀសខ្លួនចេញពីផ្ទះដែលត្រូវទឹកលិចលោកត្រីបន្តថាលោកត្រីខកចិត្តយ៉ាងខ្លាំងដែលរហូតមកដល់ពេលនេះពុំមានមន្ត្រីមូលដ្ឋានឬអាជ្ញាធរណាម្នាក់ចុះមកសួរស្ទុកទុកឬក៏ផ្ដល់ការការពារសុវត្ថិភាពនិងជួយចុះល្បាតផ្ទះប្រជាពលរដ្ឋនៅឡើយចាលោកត្រីបន្ថែមទៀតថាលោកត្រីរងការខូចខាតរបស់របរជាច្រើនបន្ទាប់ពីទឹកជន់លិចហើយលោកត្រីក៏ត្រូវបញ្ជូនកម្មករឲ្យទៅយាមផ្ទះរាល់ថ្ងៃដើម្បីការពារជនឆ្លៀតឱកាសទាំងនោះដោយសារតែអាជ្ញាធរមិនបានអើពើអត់ទេបងហើយអត់ទេខ្ញុំសុំនិយាយត្រង់ហ្មងអត់មានស្អោះបងមកមើលមិនតិចខ្ញុំអត់ចិត្តណាស់ខាងត្រូវកាត់ខាងខ្ញុំអត់មានរវល់ហ្មងខ្ញុំពោខាងកាត់បាឆាន់ហើយនឹងខាងចៅសង្កាត់សុំទៅតាំងហើយកងកម្លាំងគាត់ជួយចុះល្បាតមកនៅកន្លែងឯកជនពលរដ្ឋនៅក្នុងភូមិហ្នឹងផងព្រោះអីជាច្រើនមានជនឈ្មោះប្រកាសគឺលើកគាត់អញ្ចឹងបញ្ញប់ហ្នឹងគាត់ដាក់ក្បូនដាក់អីហ្នឹងយកតិចអញ្ចឹងស្រីអង្គនេះដែរប្រជាប្រដ្ឋរងគ្រោះដោយសារទឹកជំនន់នៅភូមិភ្នំតូចឃុំពេជ្រចន្ទាស្រុកភ្នំព្រឹកខេត្តបាត់ដំបងលោកស្រីកែវសិដ្ឋារៀបរាប់ថាលោកស្រីមានការព្រួយបារម្ភខ្លាចបាត់បង់ទ្រព្យសម្បត្តិខ្លះដែរប៉ុន្តែអ្វីដែលសំខាន់នោះគឺអាយុជីវិតនៅពេលដែលកំពុងជួបគ្រោះទឹកជំនន់ចាលោកស្រីបន្តថាទឹកជំនន់នៅតែបន្តជន់លិចមិនទាន់ថមថយនៅឡើយទេដោយសារទឹកភ្លៀងនិងការបើកទំនប់ទឹកពីតំបន់ជាប់ព្រំដែនតាមរយៈជំនុំក៏ថាឲ្យរដ្ឋាភិបាលចុះជួយមើលផ្ទះពាណិជ្ជពលរដ្ឋដែលលិចទឹកលិចអីហ្នឹងផ្ទះដែលកំពុងលងលិចហើយកំពុងដែលអាចជីវភាពកាន់ថយភាគច្រើនដែលអ្នកខ្លះហាក់គ្នាកូនឯងក៏ញៀវមុន5អ្នកសូម្បីតាមកមកក្រាបគ្មានឯកូនរដ្ឋាភិបាលមើលមិនឃើញដែរសំណើរបស់ប្រជាពលរដ្ឋដែលសុំអាជ្ញាធរជួយការពារទ្រព្យសម្បត្តិរបស់ពួកគាត់នេះគឺដោយសារតែនៅកន្លែងខ្លះមានករណីចោរលួចគាត់ផ្ទះរបស់ប្រជាពលរដ្ឋដែលបានជម្លៀសចេញពីលំនៅឋានចាស់ករណី Facebook មួយឈ្មោះវ៉ាន់ណេងបានបង្ហោះវីដេអូអំពីករណីចោរលួចគាត់ផ្ទះរបស់ប្រជាពលរដ្ឋស្ទើរគ្រប់ផ្ទះនៅបរិយាពិភពថ្មីដែលស្ថិតនៅក្នុងសង្កាត់រលួសខណ្ឌដង្កោរាជធានីភ្នំពេញហើយក៏បានប្រកាសឲ្យម្ចាស់ផ្ទះចុះមកពិនិត្យនិងដាក់ពាក្យបណ្ដឹងករណីមានចោរគាត់ផ្ទះអសីស្រីព្យាយាមតាក់ទងទៅអភិបាលក្រុងភ្នំពេញលោកឃួងស្រេងដើម្បីសួរនាំអំពីករណីនេះប៉ុន្តែលោកបញ្ជាក់ថាកំពុងជួបប្រវើចែកអំណោយរួចក៏បិទទូរស័ព្ទរាជអ្នកនាំពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកខុនសុខាមានប្រសាសន៍ថាលោកនៅពុំទាន់បានទទួលព័ត៌មាននេះជាផ្លូវការនៅឡើយទេប៉ុន្តែលោកអះអាងថាអាជ្ញាធរកំពុងសហការតាមរកជនខិលខូចហើយនឹងជនឆ្លៀតឱកាសទាំងនេះលោកក៏បានបញ្ជាក់ថាអាជ្ញាធរកំពុងពង្រឹងការដាក់កម្លាំងប្រជាប្រដ្ឋបន្ថែមដោយមានក្រុមចុះល្បាតពេលយប់ដើម្បីការពារទ្រព្យសម្បត្តិរបស់ប្រជាប្រដ្ឋផងដែរ
ក្រុមរក្សាស្ដាប់នោះនិងរក្សាសន្តិសុខគឺមានក្រុមលបាតក្រុមការពារសុខភាពតបជាប្រវត្តិយើងមានទាំងអស់ហើយក្រុមដែលអ្នកដែលនៅតាមទួលសុខភាពគឺសម្រាប់ជួយដល់ជនរងគ្រោះដែលគាត់បានចេញផុតពីទឹកណាហើយគាត់ត្រូវការស្បៀងត្រូវការទឹកស្អាតឬក៏អ្វីដែលចាំបាច់គឺមានក្រុមដែលធ្វើការងារនឹងត្រៀមរៀងខ្លួនអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនពន្លកថ្លែងថាករណីមានចោរលួចកាប់ផ្ទះប្រជាប្រដ្ឋបែបនេះគឺជាកំសោយរបស់អាជ្ញាធរដែលគ្រប់គ្រងមិនបានល្អក្នុងការការពារសុខភាពជូនប្រជាប្រដ្ឋលោកបន្តថាអាជ្ញាធរគួរតែរៀបចំសន្តិសុខឲ្យបានល្អដើម្បីធានានៅសម្ភារៈរបស់ប្រជាប្រដ្ឋដែលកំពុងរងគ្រោះទាំងនោះកុំឲ្យមានការបាត់បង់គាត់ជួបទុកមួយសារហើយបើសិនបើអាជ្ញាធរមិនរក្សាសន្តិសុខមិនរក្សាសម្ភារៈរបស់ប្រជាពលរដ្ឋទៀតអញ្ចឹងមានន័យថាគាត់ជួបទុកពីរដងនៅកន្លែងខ្លះទៀតដែលអាជ្ញាធរមិនទាន់ចោះទៅដល់នោះសូមអាជ្ញាធរធ្វើការចោះឲ្យទៅដល់ប្រជាពលរដ្ឋដែលរងគ្រោះតែជាពិសេសនោះគឺសូមឲ្យអាជ្ញាធរនឹងកុំរើសអើងរបាយការណ៍របស់គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានដឹងថារាជធានីខេត្តដែលរងផលប៉ះពាល់ដោយសារទឹកជំនន់គឺមានចំនួន19ចំណែកឯតួលេខប្រជាប្រដ្ឋដែលស្លាប់ដោយសារទឹកជំនន់គឺបានកើនឡើងដល់24នាក់ហើយគិតត្រឹមថ្ងៃទី17ខែតុលាស្របពេលដែលប្រជាប្រដ្ឋជិត30,000នាក់ត្រូវបានជម្លៀសចេញពីលំនៅឋានចាត់ដំណាំកសិកម្មប្រជាប្រដ្ឋរាប់សែនហិកតារងការខូចខាតហើយហេដ្ឋារចនាសម្ព័ន្ធទូចធំជាច្រើនកន្លែងក៏ត្រូវខូចខាតផងដែរចាអាជ្ញាធរបញ្ជាក់ថាស្ថានភាពគ្រោះមហន្តរាយនេះគឺនៅមិនទាន់ចប់នៅឡើយទេដោយសារតែកម្ពុជានៅជួបព្យុះជាបន្តបន្ទាប់ចានាងខ្ញុំឯសុធានីអាស៊ីស្រីប្រធានាទី Washington ដែលស្ដាប់ជាទីមេត្រីសហរដ្ឋអាមេរិកផ្ដល់ជំនួយថវិកាចំនួន $100,000ជួយដល់ជនរងគ្រោះទឹកជំនន់នៅកម្ពុជាជំនួយមនុស្សធម៌នេះធ្វើឡើងតាមរយៈទីភ្នាក់ងារជំនួយរបស់សហរដ្ឋអាមេរិកដែលសហការជាមួយអង្គការកម្មវិធីស្បៀងអាហារពិភពលោករបស់អង្គការសហប្រជាជាតិដើម្បីផ្តល់ជំនួយបន្ទាន់ដល់ជនរងគ្រោះដោយសារទឹកជំនន់ទាំងនោះចាប់តាំងពីឆ្នាំ2000មកទីភ្នាក់ងារ USAID បានផ្តល់ថវិកាចំនួនជាង$7,000,000សម្រាប់ឆ្លើយតបទៅនឹងគ្រោះមហន្តរាយការត្រៀមរៀបចំបង្ការជាមុននិងជំនួយសម្រាប់កាត់បន្ថយហានិភ័យនៅកម្ពុជាសហរដ្ឋអាមេរិកក៏សហការជាដៃគូជាមួយប្រទេសតំបន់ទន្លេមេគង្គដើម្បីពង្រឹងការត្រៀមបង្ការគ្រោះមហន្តរាយនិងការឆ្លើយតបជាបន្ទាន់សម្រាប់ប្រទេសទាំង5ក្នុងតំបន់ទន្លេមេគង្គក្រោមដែលរួមមានប្រទេសកម្ពុជាផងដែរលោកនាងកញ្ញាប្រិមម្នាក់ស្ដាប់ជាទីមេត្រីនៅក្នុងរាត្រីនេះយើងមានសម្ភារផ្ទាល់មួយជាមួយបេក្ខនារីម្នាក់ដែលឈរឈ្មោះប្រកួតប្រជែងជ្រើសរើសសមាជិកក្រុមប្រឹក្សាសង្កាត់នៅឯសាលាក្រុងដេនដឺណុងរដ្ឋវីកតូរីយ៉ាប្រទេសអូស្ត្រាលីអ្នកស្រីគង់លៀងវួចគឺជាបេក្ខនារីនៅសង្កាត់ Springwell ខាងត្បូងឬ Springwell South អ្នកស្រីគឺជាបុគ្គលិកផ្នែកសិក្សាមុខវិជ្ជាទំនាក់ទំនងនៅវិទ្យាល័យមួយនៃប្រទេសអូស្ត្រាលីអ្នកស្រីបានទៅដល់ប្រទេសអូស្ត្រាលីកាលពីឆ្នាំ2004ពេលទទួលបានមហាឧបករណ៍ថ្នាក់អនុបណ្ឌិតនៅពីប្រទេសអូស្ត្រាលីនេះចានៅពេលនេះអ្នកស្រីទទួលបានសញ្ញាបត្រអនុបណ្ឌិតចំនួន2គឺផ្នែកពាណិជ្ជកម្មអន្តរជាតិនិងផ្នែកគណនេយ្យអ្នកស្រីបានធ្វើការងារផ្នែកសង្គមរយៈពេល7ឆ្នាំធ្លាប់ធ្វើជានាយកប្រតិបត្តិសមាគមខ្មែរដោយបានដោះស្រាយបញ្ហាពលរដ្ឋខ្មែរនៅទីនេះរួមមាននៅប្រទេសអូស្ត្រាលីនោះគឺរួមមានបញ្ហាសិក្សាការងារបញ្ហាគ្រឿងញៀនបញ្ហាអំពើហិង្សាក្នុងគ្រួសារជាដើមអ្នកស្រីក៏បង្រៀនខ្មែរនៅអូស្ត្រាលីដើម្បីឲ្យអាចចូលសញ្ជាតិនិងការតាំងទីលំនៅរបស់អ្នកចំណូលថ្មីជាដើមចាដើម្បីកុំឲ្យចាំយូរនាងខ្ញុំបានភ្ជាប់ទូរស័ព្ទទៅអ្នកស្រីគង់លៀងវួចហើយអ្នកស្រីនឹងចូលខ្លួនមកសម្ភាសផ្ទាល់បកស្រាយថាតើការប្រកួតប្រជែងជ្រើសរើសសមាជិកក្រុមប្រឹក្សាសង្កាត់នៅសាលាក្រុងដេនដឺណុងនោះអ្នកស្រីនឹងធ្វើអ្វីខ្លះនោះនឹងខ្ញុំសូមជម្រាបសួរអ្នកស្រីលៀងវួចចាចាសូមជម្រាបសួរអ្នកស្រីសំឡឹងចាចាហើយក៏សូមជម្រាបសួរដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់ពុកម៉ែបងប្អូន
ខ្មែរយើងទាំងអស់ដែលកំពុងតាមដានស្ដាប់បទជួសសេរីនៅពេលនេះចា៎ចា៎ចា៎អ្នកស្រីលៀងវិចនេះខ្ញុំយើងសុំអភ័យទោសដែរដោយសារតែឥឡូវនេះនៅប្រទេសអូស្ត្រាលីនឹងគឺយប់មែនតើម៉ោងប្រហែលជា12យប់ហើយមិនចឹងទេចា៎អ្នកស្រីរងចាំយើងជួបគ្នាឥឡូវនេះម៉ោង12នាទីហើយចា៎ចាអ្នកស្រីលំវុចតកតងទៅនឹងមូលហេតុនៃការឈរឈ្មោះប្រកួតប្រជែងជ្រើសរើសជាសមាជិកក្រុមប្រឹក្សាក្រុងនៅសាលាក្រុងដែននៅក្នុងនេះហេតុអីបានជាអ្នកស្រីមានការចាប់អារម្មណ៍ចង់ចូលរួមប្រកួតប្រជែងធ្វើការនៅពេលនេះនឹងចានិយាយដោយត្រង់ទៅគឺកន្លងមកមុននឹងមានខ្ញុំដាក់ពាក្យប្រហែលថ្ងៃហ្នឹងគឺខ្ញុំមិនដែលមានគោលបំណងថានឹងធ្វើក្នុងដាក់ពាក្យប្រកួតប្រជែងជាក្រុមប្រឹក្សាសាលាក្រុងនេះទេនិយាយដោយស្មោះត្រង់ចាប៉ុន្តែដោយសារនាងខ្ញុំមានការជំរុញអំពីជាពិសេសលោកជាយហូនចាដែលខ្មែរយើងស្គាល់ថាលោកជាយហូនគឺជាខ្មែរទី1ដែលធ្វើជាសមាជិកគេហៅថាចៅសង្កាត់នៅទីនេះ23ឆ្នាំហើយបានធ្វើជាចំណាយក្រុងនៅទីនេះ5ដងចាហើយគាត់បានប្រកាសហើយថាអាណត្តិក្រោយនេះគាត់ប្រកាសថាគាត់ចូលនិវត្តន៍ហើយដោយសារឆ្នាំក្រោយនេះគាត់អាយុដល់80ហើយចាហើយអញ្ចឹងហើយបានជាគាត់មុនដែលគេបានប្រកាសហ្នឹងពី3ថ្ងៃហ្នឹងទទួលពាក្យពី3ថ្ងៃហ្នឹងគាត់ក៏បានទេមកនាងខ្ញុំគាត់ថាឥឡូវគាត់ចូលនិវត្តន៍ហើយហើយគាត់ស្ដាយនៅចំណេះវិជ្ជាដែលនាងខ្ញុំមានតាំងប្រមាណហ្នឹងហើយខ្ញុំធ្លាប់ធ្វើការនៅសមាគមខ្មែរហ្នឹងគាត់ដឹងអំពីសមត្ថភាពនាងខ្ញុំច្បាស់ហើយអញ្ចឹងហើយគាត់ថាគាត់ស្ដាយនាងខ្ញុំហើយគាត់ជឿជាក់ថានាងខ្ញុំអាចធ្វើបានការងារហ្នឹងបន្តពីគាត់ហើយគាត់មួយទៀតបញ្ហាមួយទៀតគាត់ព្រួយបារម្ភថាថ្ងៃក្រោយបើសិនជាអត់ពីគាត់ទៅថាប្រជាជនយើងពេលដែលមានបញ្ហាថ្នាក់ដូចថាថ្នាក់ចៅមេឃុំចៅសង្កាត់ហ្នឹងតើគាត់ហ្នឹងទៅរកអ្នកណាចាអញ្ចឹងមានន័យថាមានការជំរុញលើកទឹកចិត្តពីលោកជាយូហនដែលជាប្រធានសមាគមខ្មែរនៅទីនោះទៀតចាឃើញពីសមត្ថភាពរបស់ចាហ្នឹងហើយគាត់ចាគាត់ជំរុញហើយហ្នឹងប្រជាជនខ្មែរយើងគាត់ជំរុញមានដូចថាគាំទ្រសំណូមពរឲ្យនាងខ្ញុំឈរតាំងពីអាណត្តិមុនម្ល៉េះប៉ុន្តែនាងខ្ញុំមិនដែលសម្រេចចិត្តព្រោះអីនាងខ្ញុំគឺជាមនុស្សដូចថាចូលចិត្តធ្វើការសហគមន៍ចូលចិត្តធ្វើការជាមួយអ្នកក្រអ្នកដែលត្រូវការជំនួយបន្តជាពិសេសជំនួយបន្តឲ្យគាត់អត់មានលទ្ធភាពទៅរមេធាវីធំធំហើយឬក៏ទៅរកន្លែងណាដែលត្រូវបង់សេវាទេចាចាអ្នកស្រីតើចំណុចអ្វីទៅដែលអ្នកស្រីមានភាពលេចធ្លោឲ្យលោកជាយូហនគាត់លើកទឹកចិត្តឲ្យអ្នកស្រីឈរឈ្មោះទៅហើយអ្វីដែលជាចំណុចលេចធ្លោដែលអ្នកស្រីចង់ឲ្យពលរដ្ឋខ្មែរនៅតំបន់ Springvale South ហ្នឹងបោះឆ្នោតឲ្យហ្នឹងចាចាខ្ញុំមានចំណុចលេចធ្លោមួយចំនួនដែរចាហើយដោយសារទី1នាងខ្ញុំគិតថានាងខ្ញុំមានបទពិសោធន៍ការងារសហគមន៍ហ្នឹងគ្រប់គ្រាន់ចាប្រជាជនយើងគាត់មិនមែនល្ងងទេចាគាត់ឆ្លាតណាស់ចាគាត់គឺគាត់ចង់បានអ្នកតំណាងណាដែលធ្វើការជួបជាមួយសហគមន៍ហើយបើពេលណាដែលគាត់មានបញ្ហាតើគាត់ទៅរកអ្នកនោះបានអត់ចាប្រជាជនយើងគាត់មិនមែនល្ងងទេហើយនាងខ្ញុំប្រជាជនយើងគឺក្នុងចំណោមប្រជាជនយើងនាងខ្ញុំចាប់ចិត្តជាប្រជាជនម្នាក់ដែលក្មេងហើយអាចបើសិនជាជួបវិញគឺអាចបំរើសហគមន៍យើងបានយូរហើយមានចំណេះវិជ្ជាគ្រប់គ្រាន់ដូចជាអ្នកស្រីដឹងហើយថាខ្ញុំមកទីនេះគឺមកជាអាហារនិស្សិតអាហារូបករណ៍ចាប៉ិតមែនថាបើតាមប្រវត្តិនាងខ្ញុំនាងខ្ញុំគឺជាក្មេងកំព្រាឪពុកគឺនាងខ្ញុំកើតបានតែ3-4ឆ្នាំទេឪពុកខ្ញុំប៉ិតមែនថាគាត់ជាគ្រូបង្រៀននៅក្នុងសម័យសង្គមរាស្ត្រនិយមចាប៉ុន្តែនាងខ្ញុំកើតបានតែ3-4ឆ្នាំទេគាត់ក៏បានចែកឋានចោលនាងខ្ញុំទៅហើយប៉ុន្តែនាងខ្ញុំមិនដែលចោលខិតខំប្រឹងប្រែងតស៊ូពុះពារជានិច្ចដើម្បីខ្ញុំមិនមានខ្នងមកអូស្ត្រាលីអីនេះខ្ញុំមិនមានខ្នងមិនមានខ្សែអីទេគឺខ្ញុំប្រឹងប្រែងដោយសមត្ថភាពនាងខ្ញុំផ្ទាល់ចាហើយទីទៀតមួយទៀតនាងខ្ញុំគិតថាសមត្ថភាពដែលនាងខ្ញុំមាននេះដូចជានាងខ្ញុំមានរៀនចប់ខាងបរិញ្ញាបត្រច្បាប់ពីស្រុកខ្មែរដោយសារតែចំណេះដឹងរបស់នាងខ្ញុំនឹងហើយដែលនាងខ្ញុំធ្វើការបានជោគជ័យជួយយកមកជួយប្រជាជននៅ
បន្ទាប់ពីនាងខ្ញុំរៀនចប់នៅអូស្ត្រាលីនេះនាងខ្ញុំក៏បានចូលធ្វើការស្ម័គ្រចិត្តនៅសមាគមខ្មែរតែម្ដងចា៎ហើយនាងខ្ញុំយកចំណេះដឹងទាំងប្រមាណហ្នឹងមកជួយដោយសារនាងខ្ញុំឧទាហរណ៍ប៉ុន្តែនាងខ្ញុំមិនអាចលើកដូចថាចំឈ្មោះចាំចាំទេទោះជាគាត់ពេលដែលដឹងថានាងខ្ញុំខុសស្រាបោះឆ្នោតហ្នឹងគាត់ចង់ចេញមកបង្ហាញជួយក៏ដោយប៉ុន្តែដោយសារអ្នកដែលស្ដាប់កំពុងតែស្ដាប់នេះគឺជុំវិញពិភពលោកហើយនាងខ្ញុំមិនចង់ឲ្យដូចថាខុសអំពីក្រមសីលធម៌វិជ្ជាជីវៈដែរចាហើយអញ្ចឹងប៉ុន្តែអ្វីដែលនាងខ្ញុំបានធ្វើកន្លងមកហ្នឹងគឺនាងខ្ញុំបានជួយក្មេងម្នាក់ដែលឪពុកគាត់គឺជាជនជាតិអូស្ត្រាលីសុទ្ធប៉ុន្តែដោយសារឪពុកគាត់ស្លាប់តាំងពីគាត់នៅជាដូចថាកូនណាម្ល៉េះនៅជាទារករហូតទុកឲ្យគាត់នៅស្រុកខ្មែរហ្នឹងដល់ដល់19ឆ្នាំរហូតដល់មិត្តភក្តិឪពុកគាត់ដឹងថាខ្ញុំជាអ្នកធ្វើថាការសហគមន៍ដែលមានសមត្ថភាពដែលមានចំណេះដឹងខាងផ្លូវច្បាប់ហ្នឹងដែលអាចទលាគាត់មកបានអញ្ចឹងហើយនាងខ្ញុំបាត់មែនថាគ្នានៅស្រុកខ្មែរក្រមិនមានអីមែនប៉ុន្តែនាងខ្ញុំនៅតែតស៊ូប្រឹងប្រែងជួយទលាយកគាត់មកឲ្យស្គាល់តបានចាហើយក្រៅពីនឹងទៀតនៅបញ្ហាខាងផ្លូវច្បាប់ហ្នឹងគឺនាងខ្ញុំបានជួយប្រជាជនខ្មែរយើងជាច្រើនដែលជួបដោយថាគាត់ត្រូវការទលាឪពុកម្ដាយក្រមទលាក្រមគ្រួសារគូតកហើយសូមចិត្តរស់នៅជាអធិការីនៅអូស្ត្រាលីនេះហើយប៉ុន្តែខ្ញុំសូមបញ្ជាក់ថាអ្នកដែលនាងខ្ញុំជួយភាគច្រើនហ្នឹងបើសិនជាគាត់ជាដូចថាធូធាឬក៏មានអីចឹងគាត់ទៅរកខាងមេធាវីឬក៏ខាងភ្នាក់ងារអន្តរប្រវេសន៍អីដែលបងជាកម្រៃឲ្យគេហើយប៉ុន្តែមិនភាគច្រើនប្រជាជនយើងភាគច្រើនដែលនាងខ្ញុំជួយកន្លងមកគឺដូចថាគាត់ជាពិសេសគឺយើងនិយាយថាដូចថាជាភាពគាត់នៅក្រៅមកខ្ញុំឬក៏ជួបការលំបាកឬក៏ទិនតែមកដល់ទីនេះចាហើយលើកពីនេះទៀតដោយសារនាងខ្ញុំមានសមត្ថភាពខាងផ្លូវច្បាប់នឹងកន្លងមកនាងខ្ញុំតែងតែទោះជាពីមុននាងតាំងពីនាងខ្ញុំចូលធ្វើនៅសមាគមហ្នឹងគឺនាងខ្ញុំចូលបង្រៀនប្រជាជនយើងដែលគាត់ត្រូវដូចថានៅអូស្ត្រាលីនេះតាមច្បាប់គឺពេលដែលមិនកើតនៅអូស្ត្រាលីនេះទេគឺត្រូវចង់បានសញ្ជាតិអូស្ត្រាលីគឺគាត់ត្រូវតែដូចថាប្រឡងចូលសញ្ជាតិហើយការប្រឡងចូលសញ្ជាតិហ្នឹងគឺអត់មានជាភាសាខ្មែរទេសុទ្ធតែជាភាសាអង់គ្លេសទាំងអស់ចា៎អញ្ចឹងហើយគឺគាត់ត្រូវប្រឈមមុខនឹងការប្រឡងទោះជាគាត់មិនចេះអង់គ្លេសមកទួក៏ដោយអញ្ចឹងហើយបានជាមានខ្ញុំតែងតែចូលដូចថាលះបង់ពេលវេលាខ្លួនឯងទោះជាពេលនៅធ្វើសមាគមហើយក៏ដោយក្រោយមកនាងខ្ញុំទៅធ្វើនៅខាងក្រសួងអប់សាលារដ្ឋនៅទីនេះហើយក៏ដោយក៏នាងខ្ញុំតែងតែចំណាយពេលវេលាខ្លួនឯងចូលបង្រៀនប្រជាជនយើងដើម្បីឲ្យគាត់ហ្នឹងអាចទៅប្រឡងសញ្ជាតិបានសញ្ជាតិអូស្ត្រាលីពេញច្បាប់នឹងគេចាហើយសរុបទៅបើតាមនាងខ្ញុំចាំទៅដូចថាកូនសិស្សទាំងអស់ហ្នឹងដែលនាងខ្ញុំជួយហ្នឹងដូចថាប្រហែលអាចជា7000អ្នកហើយដែរចាចាច្រើនណាស់អ្នកស្រីគ្នាខ្ញុំសុំកាត់អ្នកស្រីបន្តិចអ្នកស្រីមានប្រសាសន៍រៀបរាប់នឹងគឺថាមានចំណុចច្រើនដែលអ្នកស្រីបានធ្លាប់ធ្វើទៅហើយនៅក្នុងការជួយដល់ពលរដ្ឋខ្មែរនៅតំបន់អ្នកស្រីហើយអ្នកស្រីក៏មានទំនាក់ទំនងមានការតាក់ទងជាមួយពលរដ្ឋនៅក្នុងសហគមន៍ស្រាប់ចាបើពេលជាប់ឆ្នោតជាបេក្ខជនក្រុមប្រឹក្សាសង្កាត់នៅសាលាក្រុងដែនដំណងនេះទៅតើអ្នកស្រីនឹងដាក់ខ្លួនបន្តបម្រើប្រជាពលរដ្ឋនៅក្នុងសហគមន៍អ្នកស្រីនឹងបែបណាទៀតទៅដើម្បីលើកមុខមាត់ខ្មែរនៅក្នុងតំបន់នេះនឹងតើត្រូវធ្វើការអភិវឌ្ឍសង្កាត់ Springvale ខាងត្បូងរបស់អ្នកស្រីនឹងឲ្យល្អអីយ៉ាងម៉េចទៅដែរចាចាដោយសារទោះជាថ្ងៃក្រោយនាងខ្ញុំបានជាប់ឆ្នោតក៏ដោយក៏នាងខ្ញុំមិនចោលការងារមិនចោលតម្រូវការដែលប្រជាជនយើងត្រូវការដែរព្រោះនេះក៏ជាចំណុចមួយដែលនាងខ្ញុំដាក់ពាក្យចូលប្រគួតប្រជែងជាមួយគេនឹងដែរគឺដោយសារទោះជានាងខ្ញុំឈប់ធ្វើការនៅសមាគមហើយក្តីប៉ុន្តែប្រជាជនយើងគាត់នៅតែបន្តមករង់នាងខ្ញុំដល់ផ្ទះហ្នឹងជារៀងរហូតចា៎អញ្ចឹងហើយបាននាងខ្ញុំថាបើចង់ជានាងខ្ញុំបម្រើតែផ្នែកដូចថាជួយគាត់តែវិស័យអប់រំតាមមុខហ្នឹងគឺនៅតែមិនគ្រប់ដដែលអញ្ចឹងហើយបានជានាងខ្ញុំសម្រាប់ចិត្តចូលហើយបើចង់ជានាងខ្ញុំបានជាប់វិញនោះគឺនាងខ្ញុំ
គោលដៅសំខាន់របស់នាងខ្ញុំគឺទី1ដោយសារប្រទេសយើងឥឡូវប្រឈមមុខនឹងជំងឺ Covid ផងបញ្ហាសេដ្ឋកិច្ចរបស់ប្រជាជនយើងហ្នឹងកាន់តែមានថាវិបាកលំបាកកាន់តែខ្លាំងឡើងចាគឺនាងខ្ញុំចំណុចទី1ដែលនាងខ្ញុំចាប់អារម្មណ៍នោះគឺនាងខ្ញុំនឹងតស៊ូមតិជានិច្ចចាតស៊ូរហូតដល់ចុងក្រោយគឺមិនអោយខាងក្រុមប្រឹក្សាសាលាក្រុងហ្នឹងគេដំឡើងថ្លៃ council rate ទេចាព្រោះអីខាង council rate នេះគឺមួយឆ្នាំចំពោះអ្នកដែលមានផ្ទះហ្នឹងគឺត្រូវបង់ថ្លៃចាប៉ុន្តែនឹងខ្ញុំក៏សូមបញ្ជាក់ដែរថាដោយសារប្រទេសនេះគឺជាប្រទេសប្រជាធិបតេយ្យចាអញ្ចឹងហើយអ្វីអ្វីគឺមិនមែនលឿនតែនាងខ្ញុំម្នាក់ទេនាងខ្ញុំនឹងព្យាយាមលោកប៊ីព្យាយាមបញ្ចុះបញ្ចូលខាងសមាជិកក្រុមប្រឹក្សាផ្សេងទៀតចាប៉ុន្តែមិនមែនសម្រាប់ចិត្តតែលើនាងខ្ញុំម្នាក់ទេហើយនាងខ្ញុំក៏ដូចថាអ្វីអ្វីហ្នឹងគឺនាងខ្ញុំអាចធ្វើតាមតែបានដូចថាតាមយន្តការពិការរបស់ក្រុមប្រឹក្សាសាលាក្រុងហើយនឹងថវិកាដែលសាលាក្រុងមានតែប៉ុណ្ណោះទេចាចាហើយទី2គឺនាងខ្ញុំនឹងជំរុញឲ្យមានកម្មវិធីពហុវប្បធម៌ច្រើនជាងមុនចាដោយសារនៅទីនេះនៅកន្លែងនេះគឺមានដូចថាហេដ្ឋារចនាសម្ព័ន្ធហើយនឹងធនធានហ្នឹងគឺមានហោស្រាច់ឯងដូចជានៅកន្លែងហ្នឹងគឺមានបើដឹងថាដែលជាថាមួយដល់ឧធានមួយធំដែលយើងអាចរៀបចំកម្មវិធីពហុវប្បធម៌ហ្នឹងបានហើយនឹងមាន Springwell Town Hall ដែលប្រជាជនយើងស្គាល់ដែលពីមុនមកនឹងខ្ញុំតែងការនៅធ្វើការសមាគមហ្នឹងតែងតែរៀបចំឲ្យមានកម្មវិធីពហុវប្បធម៌ដូចជាការប្រឡងចម្រៀងការប្រឡងបវរកញ្ញារៀងរាល់ឆ្នាំតែម្ដងចា៎អ្នកស្រីសង្ឃឹមថានឹងគោលដៅទី3របស់នាងខ្ញុំទៀតហ្នឹងគឺនាងខ្ញុំចង់លើកទឹកចិត្តយុវជនយើងឲ្យខិតខំរៀនសូត្រដោយសារប្រជាជនយើងហ្នឹងគាត់តែងតែមកល្អងប្រាប់នាងខ្ញុំថាដូចថាម្ដាយឪពុកហ្នឹងចង់បានកូនហ្នឹងរៀនឲ្យបានចប់ដល់យូនីប៉ុន្តែក្មេងៗហ្នឹងចេះគាត់ចេះតែចង់ដូចថាថ្នាក់ទី11ឬក៏12អីហ្នឹងគាត់ឈប់ហើយហើយតណ្ណ័យនៅកន្លែងខ្ញុំហ្នឹងគឺក្មេងដែលឈប់រៀនថ្នាក់ទី11ត្រឹមថ្នាក់ទី11ហ្នឹងគឺដល់ជាង 10% នោះចា៎ចា៎ហើយនឹងមួយទៀតគឺនាងខ្ញុំមានគោលបំណងពង្រឹងខាងសន្តិសុខនៅកន្លែងខ្ញុំហ្នឹងដោយសារប្រជាជននៅភ័យខ្លាចមកប្រាប់នាងខ្ញុំថានៅភ័យខ្លាចអំពីរឿងចោលចូលលួចផ្ទះហើយនឹងរឿងដែលព្រះវិហារដែលយើងប្រជាជនយើងឃើញច្រាប់ថាព្រះវិហារយើងត្រូវគេលួចដកអីហ្នឹងចាអញ្ចឹងហើយនាងខ្ញុំបើសិនជានាងខ្ញុំជាប់នាងខ្ញុំនឹងប្រឹងប្រែងសហការជាមួយអាជ្ញាធរមូលដ្ឋាននៅទីនោះហើយនឹងដូចថាស្នើសុំឲ្យខាងខោនចូលណាគេបំពាក់ខាងកាមេរ៉ាសុវត្ថិភាពហ្នឹងឲ្យបានច្រើនជាងមុនចាហើយមួយទៀតដោយសារនៅតំបន់ស្ពីងវែលសៅវិញខ្ញុំហ្នឹងមានទីផ្សារមួយទូចល្មមដែលខ្មែរយើងគេហៅថាផ្សារជូរហ្នឹងចា៎វិញខ្ញុំមើលឃើញផ្សារហ្នឹងវិញខ្ញុំចង់អភិវឌ្ឍតំបន់ហ្នឹងដែរប៉ុន្តែវិញខ្ញុំបានសិក្សាច្បាស់ថាទីផ្សារហ្នឹងគឺជាទីផ្សារឯកជនចា៎អញ្ចឹងហើយថោនសូលខាងសាលាក្រុងហ្នឹងគឺមិនអាចលូកដៃទៅលើទ្រព្យសម្បត្តិឯកជនទៅលើកម្មសិទ្ធិឯកជនបានទេចាប៉ុន្តែកន្លងមកហ្នឹងមានប្រជាជនខ្មែរយើងខាងខ្មែរយើងហ្នឹងគាត់បានសម្ដែងពោថាធ្វើយ៉ាងម៉េចបើសិនជានាងខ្ញុំជាប់ណាគឺសូមឲ្យមានបង្គន់បន្ថែមហើយព្រោះអីនៅកន្លែងហ្នឹងមានតែបង្គន់ទូចមួយហើយក៏ក្រិចទៀតចាហើយយ៉ាងមួយទៀតខាងបរទេសហ្នឹងគាត់ក៏បានសម្ដែងពោនាងខ្ញុំដែរថាបើសិនជានាងខ្ញុំជាប់ហ្នឹងគឺសូមឲ្យមានដូចថាផ្លូវជម្រាលសម្រាប់ជនពិការដោយថាឥឡូវហ្នឹងកន្លែងទីហ្នឹងអត់មានហើយពួកគាត់មានជួបការលំបាកចំពោះរឿងហ្នឹងចា៎ប៉ុន្តែដោយសារផ្សារជូរហ្នឹងគឺជាផ្សារឯកជនអញ្ចឹងខាងសាលាក្រុងហ្នឹងមិនអាចធ្វើដូចថាចាក់ចែងតែម្ដងបានទេប៉ុន្តែនាងខ្ញុំដឹងត្រឹមត្រែងអស់ពីសមត្ថភាពគឺទៅបញ្ចុះបញ្ចូលសហការជាមួយម្ចាស់ផ្សារគេហ្នឹងព្រោះអីនាងខ្ញុំបានសើបដាបដាហើយថាម្ចាស់ផ្សារហ្នឹងជាអ្នកណាហើយនាងខ្ញុំក៏បានដឹងដែរចា៎ដើម្បីដូចថាធ្វើយ៉ាងម៉េចសហការជាមួយគាត់ប្រាប់គាត់ថានេះជាតម្រូវការប្រជាជនទូទៅដើម្បីកែលម្អទីនោះឲ្យប្រសើរជាងមុន
ចាអ្នកស្រីអ្នកស្រីមានប្រសាសន៍ហ្នឹងគឺថាមានកិច្ចការងារច្រើនណាស់ដែលត្រូវធ្វើហើយអ្នកស្រីក៏មានគម្រោងការអីច្បាស់លាស់ដែរនៅក្នុងការគម្រោងថាដាក់ខ្លួនដើម្បីនឹងជួយហើយនឹងមើលឃើញបញ្ហានៅក្នុងសហគមន៍ដែលអ្នកស្រីនឹងជួយឥឡូវដោយសារតែយើងអស់ម៉ោងទៅហើយជាចុងក្រោយតើអ្នកស្រីសង្ឃឹមទេថានឹងជាប់ជាក្រុមប្រឹក្សាឃុំសង្កាត់នៅសាលាក្រុងដែលនៅនោះហ្នឹងចាចាចំពោះរឿងជាប់ហ្នឹងគឺដោយសារទី1លើបញ្ហាថាខ្មែរយើងមានតែជាង 1,000 នាក់ទេក្នុងចំណោមអ្នកបោះឆ្នោតដល់ទៅជាង 9,000 នាក់ចាប៉ុន្តែមានខ្ញុំនៅតែសង្ឃឹមថាដោយសារមានខ្ញុំគឺជាបេក្ខជនស្ត្រីតែម្នាក់គត់នៅក្នុងដោយថាបេក្ខជនទាំង6នាក់ចាបើសិនជាប្រជាជនយើងចង់ឲ្យមានសម្លេងស្រីច្រើនជាងនឹងនៅខាងសាលាក្រុងហ្នឹងគឺគាត់នឹងបោះឲ្យខ្ញុំហីហើយខ្ញុំទី2គឺនាងខ្ញុំនៅក្មេងបើសិនជានាងខ្ញុំជាប់ហ្នឹងគឺនាងខ្ញុំមានសមត្ថភាពហើយនៅពេលវេលាអាចបំរើថាគុំហ្នឹងបានយូរតទៅមុខទៀតចាអរគុណច្រើនអ្នកស្រីអញ្ចឹងសារតែយើងអស់ពេលវេលាទៅហើយដែលអ្នកស្រីគង់វុចលេងសម្បូរទៅដោយវោហានឹងចង់រៀបរាប់ច្រើនអំពីបញ្ហារបស់លោកស្រីប៉ុន្តែយ៉ាងណានាងខ្ញុំសូមអរគុណច្រើនដែលបានចំណាយពេលយប់ជ្រៅទៅហើយពីប្រទេសអូស្ត្រាលីនៅក្នុងការផ្ដល់សម្ភារអស៊ីសេរីនៅពេលនេះចាសូមជម្រាបលាអ្នកស្រីត្រឹមប៉ុណ្ណេះសិនហើយសង្ឃឹមថាជួបគ្នានៅថ្ងៃក្រោយនៅពេលដែលអ្នកស្រីជាប់ឆ្នោតទៅចាចាជាចុងបញ្ចប់នេះនាងខ្ញុំសូមអរគុណដល់ខាងបុគ្គលិកខាងវត្ថុអសីសេរីហើយក៏អរគុណដល់ប្រជាពលរដ្ឋខ្មែរយើងទាំងអស់ដែលកំពុងតែស្ដាប់នេះហើយសង្ឃឹមថាពួកគាត់នឹងគាំទ្រនាងខ្ញុំនិងដាក់នាងខ្ញុំលេខ1ចំពោះអ្នកដែលរស់នៅតំបន់ Queenvale South ចាសូមអរគុណសូមជួបតែសំណាងល្អចាសូមអរគុណសូមជម្រាបលាចាចាលោករនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអេស៊ីសរៃជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះ